OS River Cambodia ឯកទេសជាបាសុភាពសុភ័ណ្ឌនោះដំភាពដោយមានជនជាតិជប៉ុនមួយក្រុមគឺចាក់បានធ្វើការរៃអង្គាសថាវិការប្រមូលនៅតាមដងផ្លូវដើម្បីជួយដល់កុមារកម្ពុជាហើយដោយក្រុមមូលធិជប៉ុនមួយនេះគឺមានឈ្មោះថាចាអៃវូសាដែលជាមូលនិធិគត់គង់ចាដល់ការរៀនសូត្ររបស់កុមារកម្ពុជានៅតាមជនបទនៅក្នុងព្រះរាជាណាចក្រកម្ពុជាយើងមូលនិធិនេះបានចាប់ផ្ដើមនៅឆ្នាំ2017និងបានជួយដល់សិស្សនៅតាមបណ្ដាខេត្តបានមួយចំនួនផងដែរក្នុងនោះដែរក៏មានការបញ្ចេញមតិចំពោះរឿងរ៉ាវនេះដោយគណនី Facebook មួយមានឈ្មោះថាសុធាឈិនដែលជាជនជាតិខ្មែររស់នៅប្រទេសជប៉ុនហើយគាត់បានរៀបរាប់យ៉ាងដូចនេះថាខ្មែរអើយភ្ញាក់ខ្លួនឡើងនិស្សិតជប៉ុនបង្កើតក្រុមរៃអង្គាសលុយតាមស្ថានីយ៍រថភ្លើងដើម្បីសាងសង់សាលាឲ្យកុមារកម្ពុជានិយាយដោយត្រង់អារម្មណ៍ពិតអ្នកដែលដើរកាត់ប្រហែលជា100នាក់គឺមានប្រមាណតែ3ទៅ4នាក់ប៉ុណ្ណោះដែលបរិច្ចាគឲ្យហើយក្នុងម្នាក់បរិច្ចាគប្រមាណបើគិតជាលុយខ្មែរគឺមិនស្មើនឹង500រៀលផងបើធៀបនឹងខ្មែរយើងមួយចំនួនមានសទ្ធាច្រើនជាងជប៉ុនឆ្ងាយណាស់តែភាគច្រើននៃពួកគាត់គឺសម្បូរតែការជះសទ្ធាទៅតាមវត្តអារាមហើយអ្នកខ្លះទៀតទិញរថយន្តប្រគេនព្រះសង្ឃទៅទៀតព្រោះផ្នែកកំណត់ពួកគាត់ទាំងនោះយល់ថាការធ្វើបុណ្យជាមួយអ្នកក្រឬសង្ឃកន្លែងម្ដងម្ដាធនធានមនុស្សមិនសូវបានបុណ្យដូចធ្វើបុណ្យជាមួយក្រុមបព្វជិតឡើយឥទ្ធិពលនៃលៀបសក្ការៈនិងសម្ភារៈនិយមកំពុងតែធ្វើឲ្យព្រះសង្ឃខ្មែរមួយចំនួនប្រះចាកធម៌វិន័យហើយទន្ទឹមនឹងនេះដែរតើប្រិយមិត្តយើងយល់យ៉ាងណាដែរចំពោះទង្វើទាំងអស់នេះព្រោះថាជនជាតិជប៉ុនមួយក្រុមនោះគាត់បង្កើនមូលនិធិនឹងដើម្បីសុំនៅជំនួយមនុស្សធម៌ដូចជាសប្បុរសជនផ្សេងៗដើម្បីជួយសាងសង់សាលានៅកម្ពុជាយើងតាមទីជនបទមួយចំនួនណាលោកកតងចា៎បាទយើងទទួលស្គាល់ថាសម្រាប់សប្បុរសជនជប៉ុននេះគឺជួយខ្មែរច្រើនណាស់បាទនៅតាមសហគមន៍នានាគឺមានការជួយសាងសង់សាលារៀនច្រើនមែនទែនបាទសាលារៀនហើយកុមារាកុមារីនៅតាមទីជនបទមានឱកាសទទួលបាននៅការអប់រំបាទអញ្ចឹងសាលារៀនវាមិនខុសពីការកសាងផលិតផលផ្សេងៗទៀតទេដើម្បីបម្រើទៅដល់សេវាសាធារណៈដល់ប្រជាពលរដ្ឋទូទៅបាទអញ្ចឹងគឺក្រុមយុវជនដែលជានិស្សិតជប៉ុនបាទហើយជាមួយនឹងនិស្សិតខ្មែរនៅនោះដែរបាទគឺរួមគ្នាបង្កើតក្រុមដើររៃអង្គាសប្រាក់ដើម្បីយកមកសាងសង់សាលាជូនកុមារកម្ពុជានេះគឺសូមកោតសរសើរបាទពីទឹកចិត្តរបស់បងប្អូនជាយុវជនដែលស្រឡាញ់សកម្មភាពមនុស្សធម៌ចូលរួមចំណែកដើម្បីជួយទៅដល់សង្គមប៉ុន្តែយ៉ាងណាក៏ដោយយើងក៏គួរតែបន្ថយនៅការរិះគន់បាទរិះគន់វិជាការល្អហើយក្នុងនៃស្ថាបនាប៉ុន្តែយ៉ាងណាក៏ដោយសកម្មភាពដែលយើងធ្វើនៅអំពើល្អអំពើមនុស្សធម៌ដោយមិនចំបាច់បង្ហាញនៅការរិះគន់ចំពោះអ្នកដទៃដែលមិនបានធ្វើនៅសកម្មភាពមនុស្សធម៌ឬក៏ទង្វើល្អដូចក្រុមការងាររបស់បងប្អូនឬក៏ដូចអ្វីដែលជាចេញពីចិត្តចេញពីបេះដូងរបស់យើងនោះទេពពោះថាគេដឹងហើយថាបើគេសាងសង់សាលារៀនសម្រាប់កុមារីក្រីក្រនៅតាមជនបទគឺមានប្រយោជន៍អ្វីខ្លះហើយបើគេមានលុយមានអំណាចហើយគេមិនចេះធ្វើបុណ្យធ្វើទានវាជារឿងរបស់គាត់វាជាសិទ្ធិជីវិតឯកជនរបស់គាត់គាត់មិនស្គាល់បុណ្យបាបគាត់មិនស្គាល់បុណ្យទានក៏ស្រេចតែនឹងគាត់ទៅបាទយើងសូមធ្វើការមិនរិះគន់តែមកបាទសូមមិនធ្វើការរិះគន់ប៉ុន្តែយើងសូមកោតសរសើរលើទឹកចិត្តឲ្យមានសកម្មភាពមនុស្សធម៌បែបនេះកាន់តែច្រើនកាន់តែល្អបាទ